សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនារីបរទេសម្នាក់ត្រូវកាត់មរៀមចោល5ក្រោយមាសាត្រីនៅប្រទេសថៃអះអាងថាខ្លួនត្រូវកាត់មរៀមជើងស្ដាំទាំង5ចោលក្រោយពេលឆ្លងមេរោគដោយសារមាសាត្រីនៅក្នុងប្រទេសថៃអ្នកស្រីវីកតូរីខើថយរស់នៅប្រទេសអូស្ត្រាលីបានឲ្យដឹងថាខ្លួនសម្រាប់ចិត្តកាត់មរៀមជើងចោលដោយសារឆ្លងមេរោគស៊ីឆ្អឹងអស់រយៈពេលជិត10ឆ្នាំស្ត្រីបានបន្តថានាងបានឆ្លងបាក់តេរីម្យ៉ាងឈ្មោះថាស៊ីវ៉ាណេឡាដែលចម្លងមកពីអាងម៉ាសាត្រីដែលខ្លួនទៅលេងប្រទេសថៃកាលពីឆ្នាំ2010ក្រុមគ្រូពេទ្យចំណាយពេលជាង2ឆ្នាំទើបរកឃើញថានាងបានឆ្លងបាក់តេរីស៊ីឆ្អឹងដល់កាយសាហាវរយៈពេល2ឆ្នាំក្រោយមកនាងត្រូវសម្រេចចិត្តកាត់មេជើងចោលដោយសារមេរោគស៊ីមិនតែប៉ុណ្ណោះ5ឆ្នាំក្រោយមកទៀតនាងត្រូវតែកាត់មរៀមជើងចោលទាំងអស់ដើម្បីកុំឲ្យមេរោគរាលដាលទោះជាយ៉ាងណាក៏ដោយនេះគឺជាសញ្ញាល្អដែលអ្នកស្រីខើថយត្រូវបានរកឃើញរោគសញ្ញាដោយគ្រូពេទ្យបានប្រាប់ថាបើមិនកាត់ចោលឲ្យទាន់ពេលវេលានោះមេរោគអាចនឹងស៊ីជើងទាំងអស់ហើយត្រូវកាត់ចោលតែម្ដងអ្នកស្រីបានបន្តថាសូមអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះសុខភាព